ទទួលបានពីខាងខេត្តកណ្ដាលដែលតកតងទៅនឹងដីបងជាង100ហិកតានៅឃុំខ្វៀលជ្រុំកំពង់ត្របានច្បាមយកដោយអុកញ៉ាលីសេងខៀងក្រមប្រជាពលរដ្ឋបានឲ្យដឹងថាផ្ទៃដីបងសម្រាប់ត្រីពងកូនទំហំយ៉ាងហោចណាស់ជាង100ហិកតាស្ថិតក្នុងឃុំខ្វៀលជ្រុំស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលពេលនេះកំពង់ត្របានច្បាមយកដោយអុកញ៉ាម្នាក់ឈ្មោះថាលីសេងខៀងបតាមសេចក្តីរាយការណ៍ថាផ្ទៃដីបឹងកាច់ដែលជាកន្លែងត្រីពងកូននិងសម្រាប់ប្រជាពលរដ្ឋនេសាទពេលនេះត្រូវបានអុកញ៉ាលីសេងខៀងលើកទំនប់ព័ទ្ធយកនិងក្រងបូមដីចាក់ចាប់ប្រភពថាដីទាំងនោះអុកញ៉ាបានប្រមូលតាំងពីប្រជាពលរដ្ឋដែលអាស្រ័យផលដោយពុំមានប្លង់និងខ្លះច្បាមយកដោយរបៀបឆាវឆាវតែម្ដងទៅតាមរយៈការខុបខិតគ្នាជាលក្ខណៈប្រព័ន្ធចលនអុកញ៉ាលីសេងខៀងអេអិនមិនអាចស្វែងរកសម្ការបំភ្លឺចំពោះការចាប់ប្រកាន់ខាងលើបានឡើយទេនាព្រឹកថ្ងៃទី6មករានេះពាក់ព័ន្ធទៅនឹងបញ្ហានេះដែរលោកហ៊ុនកនមេឃុំឃ្វាស្វាយជ្រៅបានថ្លែងថាចាក់ផ្ទៃដីបងខាងលើកន្លែងខ្លះប្រជាពលរដ្ឋបានអាស្រ័យផលជាយូរមកហើយដែលដាំស្រូវនឹងឈូកនារដូវទឹកសម្រកប៉ុន្តែពួកគាត់គ្មានប្លង់កាន់កាប់ស្រោចដបនោះទេហើយលោកថាបច្ចុប្បន្នមានអុកញ៉ានិងអ្នកមានអំណាចខ្លះបានបញ្ចូលប្រជាពលរដ្ឋឲ្យលុដីឲ្យពួកគេដោយបំពេញច្បាប់ចាប់បន្ទោបីជាយ៉ាងណាក៏ដោយនៅក្នុងគោលបំណងចង់រក្សាពពួកមច្ឆជាតិនិងទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋឲ្យបានគង់វង្សសម្រាប់ជាប្រយោជន៍មនុស្សជំនាន់ក្រោយកុំឲ្យធ្លាក់ចូលទៅក្នុងដៃឈ្មោះអ្នកមានលុយមានអំណាចមួយក្តាប់តូចក្រុមអ្នកភូមិបានសំណូមពរទៅដល់រាជរដ្ឋាភិបាលក៏ដូចជាមន្ត្រីជំនាញចេញវិធានការទប់ស្កាត់ជាបន្ទាន់នៅក្នុងនោះក៏ស្នើឲ្យមានការផ្តន្ទាទោសទៅដល់អ្នកធ្វើភ្ជាប់ភ្លៀងឲ្យជំរុញឲ្យមានការទិញលក់ដីរដ្ឋផងដែរ